បាទជម្រាបសួរបងប្អូនទាំងអស់គ្នាធីមបាក់សីកីឡាអញ្ចឹងថ្ងៃនេះខ្ញុំចង់និយាយពីការឲ្យទឹកហើយការឲ្យទឹកដែលយើងឲ្យទឹកពីព្រឹកពេលអីចឹងណាអញ្ចឹងការឲ្យទឹកនោះគឺជារឿងមិនជាចាំបាច់ប្រហែលទេការឲ្យទឹកនោះគឺឧទាហរណ៍ថាពេលរដូវត្រជាក់ចេះយើងយើងចង់ជូតគឺយើងចង់ជូតពេលព្រឹកហើយគឺយើងប្រើទឹកអ៊ុនៗណាកុំឲ្យព្រឹកប្រើទឹកក្តៅពេកអញ្ចឹង ការឲ្យទឹកនេះគឺជាការដូចថាដូចដូចតែមនុស្សយើងមុជទឹកចឹងអាព្រឹកល្ងាចដែរអញ្ចឹងណាហើយមាន់ក៏ដូចតែគ្នាយើងមុជទឹកឲ្យវាឲ្យស្អាតឲ្យវាជ្រះចៃជ្រះអីចឹងណាអញ្ចឹងដំបូងគឺយើងត្រូវលាងវានឹងសាប៊ូប្រើសាប៊ូអីក៏បានដែរសាប៊ូដេញចៃដេញចៃដេញសត្វល្អិតពីខ្លួនប្រាណរបស់វាអញ្ចឹងហើយយើងក៏អឺលាងទឹកជារៀងរាល់ថ្ងៃដូចជាបងប្អូនខ្លះ ឃើញខែតិចអញ្ចេះបងប្អូនខ្លះក៏ឲ្យទឹកជោកជោកអាហ្នឹងធ្វើឲ្យមាន់ប៉ះពាល់ដល់មាន់ណាវាស្ពឹកសពុនទៅវិញប៉ុន្តែបើយើងឲ្យទឹកពេលតិចអញ្ចេះបើពេលតិចពេលយើងចាំបាច់ឲ្យទឹកអត់មិនត្រូវចាំបាច់ប្រហែលទេចាំថ្ងៃចាំឲ្យទឹកក៏បានដែរអាហ្នឹងវាមានមិនមិនមែនជាការចាំបាច់សម្រាប់មាន់ទេណាអាហ្នឹងការឲ្យទឹកមិនមែនថាបងប្អូនឃើញគេជូតទឹក ឃើញគេស្អំនេះស្អំនោះគឺយើងត្រូវស្អំមិនជាការចាំបាច់សម្រាប់មាន់ប្រមាណទេការស្អំនឹងគឺអត់ចាំបាច់ទេអញ្ចឹងណាការឲ្យទឹកនេះគឺការលាងសម្អាតខ្លួនប្រាណវាឲ្យស្អាតប៉ុណ្ណោះទេអញ្ចឹងណាហើយការស្អំនោះគឺយើងដើម្បីឲ្យស្បែកវារឹតគេថាស្បែកវារឹតល្អស្បែកក្រហមល្អតែប៉ុណ្្នឹងឯងវាមិនមែនណាពេលដែលយើងស្អំពេលដែលយើងឲ្យទឹកទៅវាជំនួយនេះជំនួយនោះទេអត់អត់ជាការចាំបាច់ប្រមាណទេ អញ្ចឹងអានឹងខ្ញុំបញ្ជាក់បន្ថែមតែប៉ុណ្្នឹងឯងតែបើបងប្អូនខ្លះយល់មិនគឺបងប្អូនធ្វើតាមនឹងប៉ុន្តែជាក់ស្ដែងគឺការដែលខ្ញុំធ្លាប់ថែមន់កន្លងមកការឲ្យទឹកបើពេលតិចអញ្ចឹងបើយើងចង់ឲ្យទឹកយើងជូតតែតិចបានទឹកក្តៅរឿងអ៊ុនអ៊ុនតិចជូតបន្តិចបានហើយកុំឲ្យវាស្ពឹកសពុនមន់កាលណាវាស្ពឹកសពុនវាឡើងសវៀនទៅវាមិនសូវជាលះប្រហែលនេះមិនសូវជាវាដូចថា ស្ពឹកសពុនវាដូចតែមនុស្សជើងហើយនៅពេលដែលពេលយប់ខែតិចអញ្ចឹងគឺយើងត្រូវមានពូលកម្ដៅវាមួនដែលប្រកួតឬក៏មានអីគ្របឲ្យចិត្តតែម្ដងគ្របឲ្យចិត្តកុំឲ្យវាតិចតែពេលវាតិចមកយប់គឺវាស្ពឹកសពុនតែម្ដងអញ្ចឹងការឲ្យទឹកនេះគឺមិនសូវជារឿងចាំបាច់ប្រហែលទេឲ្យតែយើងធ្លាប់លាងសម្អាតសត្វល្អិតឬក៏ចៃចង្រៃចេញអស់ហើយគឺយើងមិនសូវជាចាំបាច់ប្រហែល។